ตัวប្រិយមិត្តទូទាំងអ្នកជននិងមិត្តភ័ក្តិអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីរអានស្វាគមន៍សាជាថ្មីមកកាន់ Channel ខាតេយជីដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តថ្មីជូនលោកអ្នកជារាល់ថ្ងៃបាទថ្ងៃនេះផងដែរគឺខ្ញុំនឹងបង្ហាញអំពីមុខងារនេះបាទអំពីកុងតាក់បាទឬក៏មុខងារកុងតាក់មួយចំនួននៅលើរថយន្ត Lexus OX 350ឆ្នាំ2015បាទអញ្ចឹងយើងមើលសញ្ញានេះគេដាក់ថាអូតូហើយសញ្ញានេះគឺមានន័យថាតំណាងឲ្យភ្លើងបំភ្លឺអញ្ចឹងកាលណាយើងចុចទៅលើប៊ូតុងនេះមានន័យថា file code របស់យើងគឺនឹងបើកបរមានថាវាធ្វើការស្វ័យប្រវត្តិបាទវាធ្វើការស្វ័យប្រវត្តិវីដេអូមុនក៏ខ្ញុំធ្លាប់បញ្ជាក់ហើយគឺនៅពេលដែលយើងមានរថយន្តផ្សេងបាទនៅយើងបើកបរនៅពេលយប់បាទអញ្ចឹងនៅពេលដែលយើងបើក file អញ្ចឹងយើងប្រើប្រាស់នៅមុខងារនេះអញ្ចឹងនៅពេលដែលវាទទួលបានភ្លើងរថយន្តដែលនៅខាងមុខចាំងមកអញ្ចឹងវាតម្លាក់ដោយអូតូបន្តិចតែម្ដងប៉ុន្តែលុះត្រាតែយើងបាទ active វាណាបើយើងអត់ចុចលើ active វាទេឬក៏យើងអត់ប្រើប្រាស់នៅមុខងារនេះទេបាទវាមិនអាចដំណើរការបានឡើយបាទអូខេហើយនេះគឺសញ្ញាបើកទ្វារគូតក្រោយណាយើងចុចឲ្យជាប់ទៅបាទអញ្ចឹងគូតក្រោយនឹងបើកទ្វារហើយបាទសម្រាប់ open power back door បាទឬក៏ turn on power back door បាទចំណែកឯពាក្យនេះវិញគឺមានន័យថាអក្សរ H ហើយនិង UD បាទន័យថា HUD បាទ HUD ពាក្យពេញមកពីពាក្យហៅថា H នេះគឺ head បាទ U នេះគឺ up ហើយ D នេះគឺ display head up display head up display គឺនៅពេលដែលយើង active ប៊ូតុងហ្នឹងមានន័យថានៅពេលដែលយើងចុចវា activate មកវានឹងបង្ហាញជា color ឬក៏ជាលេខអីនៅមុខខាង driver ដើម្បីឲ្យងាយស្រួលយើងមើលណាបាទយើងមើលបាទអូខេហើយបន្តមកទៀតកន្លែងនេះគេដាក់ថា view ហ្នឹងគឺសំដៅទៅលើបិទបើកមុខងារកាមេរ៉ា360បាទអញ្ចឹងបើយើងចុចវាដើម្បី activate មានន័យថាកាមេរ៉ា360វាដំណើរការបាទវានឹងដំណើរការតែម្ដងបាទអូខេអញ្ចឹងឥឡូវចាំមើលខ្ញុំចុចបិទអាហ្នឹងហើយតមកយើងមើលមកលើ screen ណាបាទមើលមកលើ screen អត់ដើរទេណាប្រិយមិត្តបាទអត់ដើរទេឥឡូវខ្ញុំចាំមើលខ្ញុំចុចទៅលើកាមេរ៉ាហ្នឹងមើលចុចទៅលើប៊ូតុងហ្នឹងតើវាដើរអត់កាមេរ៉ា360បាទគេខ្ញុំចុចបាច់អញ្ចឹងវានឹងដើរនេះអូខេបាទនេះឃើញវាដើរនេះឃើញដើរនេះបាទហ្នឹងកាមេរ៉ា360បាទអូខេឃើញវាដើរហើយនេះវាឲ្យ check surround តែអ្នកខ្លះក៏អត់ចង់មើលហ្នឹងទេណាអញ្ចឹងគាត់បិទនៅមុខវានឹងចោលគឺគាត់ចុចបិទវិញណាអូខេបាទអញ្ចឹងចុចបិទទៅវាអត់ដំណើរការទេប្រិមិត្តបាទ easy នេះប្រិមិត្តបាទងាយស្រួលបាទអញ្ចឹងសម្រាប់យើងចង់ដឹងថាតើយើងធ្វើមិនបានដឹងអានេះ activate ឬមិនដើរឬមិនដំណើរការអញ្ចឹងនៅពេលយើងចុចមួយទេអញ្ចឹងវាឃើញវា load message ហ្នឹងឯងបាទអញ្ចឹងវា load message ហ្នឹងបានន័យថាមុខងាររបស់វាហ្នឹងគឺបានដំណើរការឲ្យប្រិមិត្តណាបាទអូខេចុះដូចមានតែប៉ុណ្្នឹងទេប្រិមិត្តសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះបាទជួបគ្នានៅឱកាសក្រោយហើយខ្ញុំបាទក៏សូមធ្វើការកាន់ថែនៅពេលតទៅផងដែរបើសិនមានការខុសឆ្គងសូមអធិស្ឋានផងដែរបាទសូមអរគុណ